ស្រែធ្វើអីហ្នឹងហ៎ ដែលហៅថាបុណ្យ អត់ដែលគិតប្រយោជន៍ផ្ទាល់ខ្លួនទាំងអស់ គិតតែពីប្រយោជន៍អ្នកដទៃ។ ចាត់ចាត់ចាត់ចិត្តដែលគិតតែពីផលប្រយោជន៍អ្នកដទៃ មិនដែលគិតពីផលប្រយោជន៍ផ្ទាល់ខ្លួនទាល់តែសោះ។ បុណ្យសំដៅលើចេតនាគិតដល់អ្នកដទៃ មិនដែលគិតដល់ផលប្រយោជន៍ផ្ទាល់ខ្លួនទាល់តែសោះ។ បាបគឺចេតនាគិតដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួន។ អញ្ចឹងបានខ្ញុំថា បើនរកមានមែនណា យាយសប្ងៃដែលទៅធ្វើបុណ្យ ដែលធ្វើពហិហ្នឹង បើកទ្វារទៅជើមនៅនរកឲ្យជើម។ អញ្ចឹងបានប្រពុតលោកថា កូនហើយកូន ផ្លូវទៅសួរតួទេកូន ទៅនរកសឹកអស់កូន។ ហេ គេធ្វើបុណ្យទាំងស្រុកទាំងភូមិ មិនក៏ទៅនរកអីច្រើនម៉េះ? ខុសទេកូន ខុសទេ។ អ្នកទៅនឹងបានដោយកម្រណាបងប្អូន ពីព្រោះមនុស្សវាជាប់អញទាញមិនចេញទេបងប្អូន ទាញចេញទេ ហើយតែអញហើយ គឺមេគុណខុស តែមេគុណខុសហើយ ទៅរកផ្លូវណាឃើញបងប្អូន? សពថ្ងៃហ្នឹងបងប្អូន ហើយខ្ញុំហ្នឹងតយោពីដូចនៅជាពាក់ចពិនគ្នាតយោបងប្អូន តយោវានៅគោលើគ្នា តយោប្រហែល1លានម៉ែត្រ តយោហ្នឹងជាពាក់ចពិនលើគ្នាហ្នឹង ប៉ិនចូលរុនខុសគ្នាណា ចូលរុនខុសគ្នា រស់នៅ1លានឆ្នាំទៀតក៏អត់ជួបគ្នាដែរ អត់ជួបគ្នាទេ។ ការងាររបស់យើងក៏អត់ជួបទេបងប្អូន។ គិតឡើងពីប្រយោជន៍ផ្ទាល់ខ្លួន ខ្ញុំយល់ថាបើធ្វើដើម្បីតែប្រយោជន៍ផ្ទាល់ខ្លួន ខ្ញុំរួចងាប់ឥឡូវហ្មង។ ជីវិតមួយហ្នឹងដើរមើលតែកន្លែងណាធ្វើឲ្យបានជាប្រយោជន៍ រាល់ថ្ងៃហ្នឹងកន្លែងណាធ្វើឲ្យបានជាប្រយោជន៍ច្រើនជាងគេបំផុត។ តម្លៃរបស់មនុស្សនៅត្រង់ហ្នឹងបងប្អូន តម្លៃរបស់មនុស្សនៅត្រង់ហ្នឹង នៅត្រង់ហ្នឹង កើតមកបានជាទីពឹងសម្រាប់ខ្លួនឯង មិនដែលធ្ងន់ដល់គេ បានជាទីពឹងដល់គ្រួសារ និងបានជាទីពឹងដល់ពិភពលោក។ ហេតុអីបានដឹងក្បាលក្បាលបានដឹងហើយបងប្អូនណា? ទៅនិយាយអញ្ចឹងជាមួយមនុស្សអាត្មានិយម វាស្ដាប់បានអីហ៎? ប៉ុន្តែពាក្យមួយម៉ាត់ដែលបងប្អូនគួរយកទៅពិចារណា ដែលបងប្អូនគិតរឿងអាត្មានិយមហ្នឹង បើបានវាអត់អីទេ តែវាអត់ងាប់ទៅសូន្យណាបងប្អូន។ ទៅទេថាអញមិនស្ដាប់ខំវាសនា អញគិតតែប្រយោជន៍ដល់ អញខ្ជិល តែវាអត់បាន។ បើវាបានមានអី? វាអត់ទេ ងាប់ទៅសូន្យណា។ អញ្ចឹងបានខ្ញុំឮគេនិយាយថា អូ យាយចូលតាមសទ្ធាប៉ុណ្ណេះប៉ុណ្ណេះណា កសាងវត្តនេះ លោកតានេះណា គេអ្នកមកពីភ្នំពេញ គេចូលតាមសទ្ធាហ្នឹងអស់ចំនួន1000ដុល្លារ។ ខ្ញុំថាគ្មានសទ្ធាអីទេ គេបោកបានទេនោះ។ បើយល់ច្បាស់ទៅសុំគេយកមកវិញឥឡូវនោះហើយ សុំទោសហា តែឲ្យអញ500 យក500វិញតា អញសុំ500។ បើយល់ទៅទាលុយវិញឥឡូវបងប្អូន។ ដល់ពេលសទ្ធាវិញ អ្នកយល់យើងបងប្អូន ការដបងដៃគាត់ជឿអ្នកផ្សាយធម៌ គាត់ចូលលុយរាប់រាប់ម៉ឺនណាបងប្អូន ទិញឡានឲ្យលោកធំធំក្នុងជិះ។ ដល់ពេលគាត់ស្ដាប់យើងយល់ គាត់ចូលយើងជួនកាល1000 1000ហ្នឹងច្រើនណាស់បងប្អូន ប៉ុន្តែគាត់ធ្លាប់ទិញឡានឲ្យលោកគ្រូ100000។ ដល់ពេលគាត់យល់1000នេះបងប្អូនណា កម្លាំងសទ្ធាងាយមានដល់ម៉ឺនទេ ងាយឯងកម្លាំងសទ្ធា។ ដល់ពេលថាចូលដល់ម៉ឺនហើយ ចូលដល់សែន គេថាកម្លាំងសទ្ធា។ ខ្ញុំថាគេបោកបានទេនោះ គេបោកបានទេ? បើមិនយក បើមិនជឿ បច្ចាណាយល់ បើយល់ឲ្យគាត់យល់ បំទៅសុំឡើងវិញឥឡូវនោះ ទៅសុំវិញឥឡូវនោះ។ ធ្វើអញ្ចឹងគឺជីកកណប់ទុកកប់ក្នុងពុទ្ធសាសនា ដាក់ធនាគារពុទ្ធសាសនាទុកទៅចាយអាណត្តិក្រោយទេនោះបងប្អូន។ ពិចារណាមើលឲ្យ មនុស្សចឹងឲ្យខ្ញុំគោរពមិន ខ្ញុំគោរពទេ បើខ្ញុំអត់ចង់បានអីពីអ្នកឯងផង។ ខ្ញុំនិយាយខ្លី កុំថាអ្នកឯង សំបីតែពុទ្ធក៏ដោយ ត្រាស់ដឹងហើយអង្គុយកប៉ុកប៉ុកហ្នឹងហើយ គេថាទៅសាពះពុទ្ធទៅបានបនឡើងឋានសួគ៌ ខ្ញុំអត់សាពះទេ ពីព្រោះពុទ្ធឯងអញ្ចឹង អត់ជួយគេផង អញ្ចឹងអង្គុយកប៉ុកប៉ុកអញ្ចឹង ខ្ញុំអត់ទេ ខ្ញុំអត់ត្រូវការឲ្យពឹងអ្នកឯងផង ឡើងឋានសួគ៌ចុះនរកអី ខ្ញុំអត់រវល់ទេ។ ដូច្នេះខ្ញុំគ្មានត្រូវការឲ្យពឹងពុទ្ធទេ មកអង្គុយកប៉ុកប៉ុកអី តែខ្ញុំគោរពពុទ្ធតែដោយសារពុទ្ធលោកជួយគេណាបងប្អូន ជួយគេណា 4អសង្ខ័យមួយសែនកាប់ មិនដែលគិតដល់ខ្លួនឯងផង។ បើសិនណាជាលោកចង់ឆ្លងទៅនិព្វានហ្នឹង ឆ្លងតាំងពីពុទ្ធទីប៉ាំងកណោះ ប៉ុន្តែពុទ្ធលោកគិតថាងាប់ហើយ អញស្មាអាចលីមនុស្សបានរាប់ពាន់ម៉ឺនសែននាក់ ឆ្លងតលេហ្នឹងទៅហើយ ចុះផលប្រយោជន៍អីដែលអញដើរទៅស្មាទៅទេ? អញ្ចឹងអត់ទៅទេ នៅ4អសង្ខ័យមួយសែនកាប់ជាមួយនឹងយើងទៀតទេបងប្អូន ដើម្បីសង្គ្រោះមនុស្សតែនឹងហើយ ដែលគេហៅគុណរបស់ព្រះសម្មាសម្ពុទ្ធទៅបងប្អូន។ ដល់ពេលយើងសម្លឹងរូបថ្មយូរ ស្រក់ទឹកភ្នែកកើតទៅណា ដែលពិសាបូជា គេថាគេទៅគោរពគុណពុទ្ធទៅណា ហើយឯងមានទៅគោរពគុណវីរៈបរោះឯណា ទៅយកបុណ្យយាយទៅរាប់បាតយកបុណ្យប្រសង់ ទៅយកលុយយាយនោះចែកគ្នាទៅវិញទៅមក។ អាឯងដឹងការពុតទៅបងប្អូន មើលពីចងាយទៅតឹងធុងសឹងបែក អូយ សំមុខយាយហ្នឹងក៏ចង់ឡើងឋានសួគ៌ សំប្រសង់ហ្នឹងក៏បោកទៅ ឯងទៅរកផ្ទះសំណាក់ដេកនៅឯសៀមរាប គេធ្វើនៅសៀមរាបហ៎? ងាប់ទៅជួលឯណាតាន់ប្រសង់ឲ្យឡើងពេញអូតែលសុទ្ធតែប្រសង់ទៅធ្វើអីចាំបិណ្ឌបាតស្អែកហេហើយចុះព្រះអង្គក៏ហ៊ានម្លេះដេកសុទ្ធតែអូតែលថ្លៃថ្លៃរកអថោកអត់បានពេញអស់ហើយមកបន្ទប់ចឹងជួលចូលគ្នាទៅ4នាក់អីចឹងទៅម្នាក់គិតទៅប្រហែលអស់100000ទេស្អែកមុខទៅបាន50 60ម៉ឺនមកវិញហើយចំណេញអត់អីទេមិនថាត្រូវគ្នាហើយបងប្អូនណាបំផ្លាញខ្មែរខ្ទេចខ្ទីអស់ហ่าបងប្អូនរឿងសាសនាជំនឿហ្នឹងណាបងប្អូនណាអ្នកចិត្តបុណ្យណាចិត្តល្អណាស់បងប្អូនប្រពុតអីចិត្តល្អណាស់ងាប់ខ្លួនឯងដើម្បីផលប្រយោជន៍អ្នកដទៃណាបងប្អូនថាអ្នកចិត្តបុណ្យណាយូរយូរមួយអ្នកសាសនាកំណត់អាក្រក់ចិត្តអាក្រក់ណាស់បងប្អូនគេបញ្យល់ថាម៉េចទេយាយឯងនៅផ្ទះគិតតែពីមើលកូនណាអត់ទៅវត្តពេលធ្លាក់ទៅរក់យាយឯងកូនយាយឯងធ្លាក់យាយឯងធ្លាក់ទុកកូនចោលទុកចៅចោលបងប្អូនទៅវត្តអ្នកសាសនារឿងតែគាត់មួយទេគិតតែពីរឿងគាត់តែអ្នកសាសនាណាដល់ពេលពួកផ្ដាច់ការគ្រាន់បើជាងពួកសាសនាបន្តិចពួកផ្ដាច់ការគេហៅអីហ៎គេថាអានេះគិតតែបាក់ពួកក្រុមគ្រួសារវាគ្រាន់បើបន្តិចឃើញទេបាក់ពួកក្រុមគ្រួសារវាបើពួកសាសនាតែអញសុទ្ធអាក្រក់ជាងគេអាក្រក់លេខ1អញ្ចឹងបានគេចេះថាអើយាយនឹងគាត់ទៅវត្តអីមិនចិត្តអាក្រក់មែនអ្នកសាសនាចិត្តអាក្រក់តែអញ្ចឹងតាឃើញទៅវត្តឯមកផ្ទះវិញជេរបចោកូនចៅមិនស្រួលកិលលបងផ្ទះទៀតណាកិលចូលដីយើងណាអ្នកសាសនាខ្លះអញ្ចឹងបងប្អូនពួកចិត្តអាក្រក់ណាដល់ពេលពួកផ្ដាច់ការវាបានមកបាក់ពួកគ្រួសារវាគ្រាន់បើតិចណាដល់ពេលពួកជាតិនិយមដូចហូជីមិញអីវាបានត្រឹមជាតិដល់ពេលពួកអ្នកប្រជាធិបតេយ្យណាវាបានមកពិភពលោកគោរពសិទ្ធិមនុស្សគោរពអីចឹងឲ្យតែមនុស្សដល់ពេលអ្នកធម៌វិញបងប្អូនត្រៃភពដល់សត្វដេរឆានទៀតមើលឃើញថាជីវិតហ្នឹងគេក៏ផ្គុំយើងក៏ផ្គុំដល់ពេលអញ្ចឹងទៅកាច់កគេស៊ីមិនកើតទេបងប្អូនទៅអាកកគេស៊ីមិនកើតវាទៅជាស៊ីបន្លែស៊ីទ្រាប់ឆាតទេអីហ្នឹងស៊ីទាំងពេញចិត្តហ្មងអញ្ចឹងបានខ្ញុំចេះនិយាយថាការយល់អំពីធម៌គឺជាឫសគល់នៃសេចក្តីល្អក្នុងភាពភ្លឺស្វាងទាំងឡាយសេចក្តីល្អក្នុងភាពភ្លឺស្វាងមិនមែនសេចក្តីល្អដោយជំនឿទេណាបងប្អូនគេអប់រំមនុស្សឲ្យមនុស្សអប់រំខ្លួនឯងគេអប់រំអញ្ចឹងបងប្អូនសរុបចុងក្រោយបំផុតណាបងប្អូនត្រូវសួរខ្លួនឯងថាអញជាមនុស្សប្រភេទណាអញរស់នៅធ្ងន់គេនៅអ្នកស្ដាប់អាធម៌ហ្នឹងបុគ្គលដែលមានឧបនិស្ស័យងើបបងប្អូនអាខ្លះវាដើរបំផ្លាញម៉ែឪវាណាផ្លាញបងប្អូនប៉ុន្តែសន្តានវាសន្តាននៅល្អទេមិនមែនសន្តាននៅអាក្រក់ទេដូចសន្តានអង់គ្លីមៀដើរស្លាប់គេទេប៉ុន្តែសន្តាននោះសន្តានល្អណាស់ដល់ស្ដាប់ធម៌ពុទ្ធប្រែមកវិញពួកអ្នកយោបាយទៅវត្តកថុកស្ដាប់មិនយល់ទេស្ដាប់អត់យល់ទេពួកហ្នឹងអត់មានឧបនិស្ស័យឆ្ងាយហ៎បងប្អូនងាយអង់គ្លីមៀដើរតែស្លាប់គេស្ដាប់យល់ពួកអាម៉ែឪកាត់ការចោលវាស្ដាប់យល់បងប្អូនស្ដាប់យល់ដល់ពេលវាដឹងថាវាកើតមកចង្រៃដល់ម៉ែឪចង្រៃដល់សង្គមវាមកលិតជង្គង់សាពះម៉ែវាវិញបងប្អូនមានម៉ែខ្លះកាត់ការកូនហើយដល់ពេលកូនល្អគាត់និយាយថាម៉េចទេក្មួយអើយហេតុអីបានពូបានមីងនាំវាមកសាពះបាតជើងក្មួយណាមីងក៏ចង់សាពះបាតជើងក្មួយដែរនេះអាណាដែលតែចង់កាត់ការជកូនចោលក្មួយគិតពិចារណាមើលតែវាដល់កម្រិតទេបើតែវាចូលផ្ទះពេលណាលាយពេលហ្នឹងណាដល់ពេលវាស្ដាប់យល់អាកូនមួយនឹងคล้ายទៅជាកូនល្អលើសអាកូន4នាក់នឹងទៅទៀតគ្មានពិចារណាមើលហើយឥទ្ធិពលនៃការយល់កម្រិតណាបងប្អូនត្រង់ហ្នឹងដែលខ្ញុំនិយាយថាការយល់ពីធម៌នេះបងប្អូនណាជាឫសគល់នៃសេចក្តីល្អក្នុងភាពភ្លឺស្វាងទាំងឡាយខ្ញុំសូមបញ្ចប់ញ៉ាំរំគ្រាចុងក្រោយរបស់ខ្ញុំតែប៉ុណ្ណេះសូមអរគុណ។